ទស្សនិកជនជាទីមេត្រីសម្ដេចគតិព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានទូលថ្វាយនៅសាលិខិតថ្លែងអំណរព្រះរាជគុណថ្វាយចំពោះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាដែលព្រះអង្គសព្ទព្រះរាជហឫទ័យប្រោសប្រទានព្រះរាជទ្រព្យ1000ដុល្លារចំពោះកាកបាទក្រហមកម្ពុជាសម្រាប់ខែសីហាឆ្នាំ2019នៅថ្ងៃសៅរ៍ទី9ខែសីហាឆ្នាំ2019សម្ដេចគតិព្រឹទ្ធបណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានទូថ្វាយនៅសាលិខិតថ្លែងអំណរព្រះរាជគុណថ្វាយចំពោះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គសព្ទព្រះរាជហឫទ័យប្រោសព្រះរាជឧបត្ថម្ភព្រះរាជទ្រព្យ1000ដុល្លារចំពោះកាកបាទក្រហមកម្ពុជាសម្រាប់ខែសីហាឆ្នាំ2019នៅក្នុងសាលិខិតរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតមានខ្លឹមសារថាខ្ញុំម្ចាស់ព្រមទាំងសហការីទាំងអស់នៃកាកបាទក្រហមកម្ពុជាមានសេចក្តីរីករាយឥតឧបមាដោយបានទទួលនៅព្រះរាជទ្រព្យចំនួន1000ដុល្លារអាមេរិករបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្ទព្រះរាជហឫទ័យប្រោសព្រះរាជឧបត្ថម្ភចំពោះកាកបាទក្រហមកម្ពុជាសម្រាប់ខែសីហាឆ្នាំ2019តាមរយៈសម្ដេចចៅវាវៀងគង់សំអុលអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងក្នុងនាមថ្នាក់ដឹកនាំសមាជិកសមាជិកាមន្ត្រីនិងបុគ្គលិកទាំងអស់នៃកាកបាទក្រហមកម្ពុជាខ្ញុំម្ចាស់សូមព្រះបរមរាជានុញ្ញាតដ៏ខ្ពង់ខ្ពស់ក្រាបបង្គំទូលថ្វាយអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គតែងតែប្រោសព្រះរាជទានព្រះរាជទ្រព្យដើម្បីត្រង់ត្រង់សកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាសម្រាប់ជួយសង្គ្រោះប្រជារាស្ត្រកម្ពុជាក្រីក្រទទួលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗជាទីបញ្ចប់ខ្ញុំម្ចាស់សូមបួងសួងគុណបុណ្យព្រះរតនត្រ័យដែលជាបារមីនៃវត្ថុស័ក្តិសិទ្ធិនានាក្នុងលោកព្រះបារមីទេវតារសាព្រះមហាស្វេតឆ័ត្រនិងព្រះបារមីនៃព្រះវិញ្ញាណខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គសូមព្រះមេត្តាប្រោសព្រះរាជទានព្រះពរជ័យបវរមហាប្រសើរថ្វាយចំពោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គប្រកបដោយព្រះបរមសុខគ្រប់ប្រការគង់ប្រថាប់ក្នុងព្រះមហាសិរីរាជសម្បត្តិជាម្លប់ដ៏ត្រជាក់ត្រជុំសម្រាប់ប្រជារាស្ត្រកម្ពុជាជ្រកក្រោមតរៀងទៅ។